បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរទៅដល់ប្រិមិត្តពុកម៉ែបងប្អូនអ្នកចាញ់តានិយមតាមដានរាល់បណ្ដាសង្គម YouTube បាទទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់គ្នាបាទថ្ងៃនេះវាជួបគ្នាជាមួយខ្ញុំបាទ New Style Daily សារជាថ្មីម្ដងទៀតហើយបាទហើយថ្ងៃនេះផងដែរខ្ញុំបាទ New Style Daily ក៏បានបន្តជូននូវអត្ថបទព័ត៌មានថ្មីៗនិងរឿងរ៉ាវប្លែកៗបាទចំនួនបាទ3អត្ថបទដើម្បីលើកយកមកអាចចែកជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្ដាប់កំសាន្តបាទតាមមនុស្សមកធ្វើការអានខ្ញុំបាទក៏សូមឲ្យប្រិមិត្តទាំងអស់គ្នាកុំភ្លេចជួយចុចនៅ Subscribe បាទ Channel របស់ខ្ញុំម្នាក់មួយផងបាទដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីថ្មីនិងរឿងរ៉ាវប្លែកប្លែកពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃបាទហើយនៅអត្ថបទព័ត៌មានទី1នេះផងដែរបាទមានចំណងជើងថាបាទលេងសតាម៉ាក់ម៉ាក់នឹងបាទសល់លុះបាទប្រលឹងគណៈកម្មការអស់លេងយំមិនប្រិមិត្តបាទអូខេប្រិមិត្តបាទចំណងថារឿងរ៉ាវនេះបាទនឹងមានអត្ថន័យខ្លឹមសារជ្រាលជ្រៅទៅជាយ៉ាងណានោះខ្ញុំបាទក៏សូមអរំប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាក្រឡេកមកតាមដានទស្សនាជាមួយខ្ញុំបាទនៅពេលបន្តិចទៀតនេះបាទភ្នំពេញបេក្ខជនបាទរបស់កម្មវិធី Cambodia បាទ Angkor បាទ Thailand Angkor Thailand បាទបញ្ចេញមួយក្បាច់បាទទៅឲ្យគណៈកម្មការព្រឺរោមសឹងមិនហ៊ានទស្សនាតែម្ដងបេក្ខជនម្នាក់ឈ្មោះបាទឈិនបាទចាន់នីបានឡើងបាទមកបញ្ចេញសមត្ថភាពមិនធម្មតាដោយមានបាទទាំងផ្លុំភ្លើងផងបាទស៊ីភ្លើងផ្លង់ហើយបាទកាន់តែបាទញាក់សាច់ជាងនឹងទៀតនោះបាទគឺគាត់បានបាទហក់លោតបាទទាំងជើងទៅទេលើកំណោបារាបំបែកបារកញ្ចក់ដោយទៅធ្វើឲ្យគណៈកម្មការនៅបាទទស្សនិកជនសង្កមិនហ៊ានដកដង្ហើមសប្តាហ៍ទី4របស់កម្មវិធី Cambodia បារង្កតថៃឡែនបាទនឹងមកដល់បារយុបនេះទៀតហើយរងចាំមើលថាតើបេក្ខជនណាដែលបាទនៅសល់បន្តនឹងមានបារអ្វីបង្ហាញជូនទៅទៀតកុំភ្លេចបងប្របីយុបនេះបាទលើប៉ុស្តិ៍បារហងមាសចឹងប្រិយមិត្តតាមដានទស្សនាទាំងអស់គ្នាប្រិយមិត្តមកគឺខាងអមមើលមែនតើបាទប្រិយមិត្តអត្ថបទព័ត៌មានទី1នេះគឺមានតែប៉ុណ្្នឹងទេបាទចឹងយើងមកតាមដានទស្សនាបណ្ដឹងអត្ថបទព័ត៌មានទី2វិញម្ដងបាទដែលមានចំណងជើងថាបាទនៅរាជធានីនេះភ្នំពេញក្រុងមកសាសាងរោងចក្របារចម្រាញ់ទឹកបារស្អុយនៅតំបន់បាត់ជើងឯកក្នុងទំហំទឹកប្រាក់បារ27លានដុល្លារបាទភ្នំពេញលោកសាងបារពិសិដ្ឋប្រធានមន្ត្រីបាររសាបារសារធាតបារអនាកាបារនឹងដឹកបាជញ្ជូនរាជធានីភ្នំពេញបានបញ្ជាក់ថាប្រទេសកម្ពុជាបានក្រុងសាងសង់រោងចក្រចម្រាញ់ទឹកស្អុយចំហៀនទី1នៅតំបន់ជើងឯកបារខណ្ឌនឹងកៅបារាជធានីភ្នំពេញដែលគម្រោងនេះមានទំហំទឹកប្រាក់បារចំនួន27លានដុល្លារជាជំនួយដែលបានផ្ដល់បារជូនទីបារភ្នាក់ពីទីភ្នាក់ងារបាទសហប្រតិបត្តិការអន្តរជាតិជប៉ុនបានហៅកាត់ថាបារិនជេអាយបារស៊ីអេមកនេះគឺហៅកាត់បាទគូបញ្ជាក់ការបញ្ជាក់បែបបារនេះបាទរបស់លោកសាំងបាពិសិដ្ឋបានធ្វើឡើងនៅក្នុងកម្មវិធីបញ្ច្រាសបារផ្សព្វផ្សាយបាទអំពីបាទប្រព័ន្ធលូរាជធានីភ្នំពេញបាទដែលរៀបបារចាំដោយមន្ត្រីបាទសាធារណការបាទនឹងដឹកជញ្ជូននឹងក្រុមរាគីតាបាវឃ្យូសូបាទការពីបព្រឹកថ្ងៃទី10ខែកុម្ភៈឆ្នាំ2017បាទជាមួយបងប្អូនប្រជាពលរដ្ឋនិងសិក្សានុសិស្សនៅសាលាបឋមសិក្សាជ័យជំនះស្ថិតក្នុងសង្កាត់បាទបឹងបាលកេងកង3ខណ្ឌបាទចំការមន
លោកសាងប្រសិទ្ធបានថ្លែងថាឥឡូវនេះយើងនឹងទទួលបានបារកម្រងបារអញ្ចេបារហកាជេបារអាយបារស៊ីអេដើម្បីបារសាងសង់រោងចក្របារចម្រាញ់ទឹកបារស្អុយជំហានទី1ដែលមានទឹកប្រាក់ប្រមាណបារមកបារ20បារ7លានដុល្លារនៅបារជើងឯកបារជំហានទី1មានន័យថាកម្ពុជានឹងបារសាងសង់រោងចក្រចម្រាញ់ទឹកស្អុយបារតាមការអនុម័តបើកម្ពុជាទទួលបានភ្លើងខៀវហើយបើតាមការតាមបរិនិតវិធីច្បាប់របស់កម្ពុជាអាចប្រើប្រាស់រយៈពេលរហូតដល់មកឆ្នាំ2019ខាងមុខបើលោកបានអះអាងថាបាររាជធានីភ្នំពេញបើពុំទាន់មានបារស្ថានីយ៍បារប្រព្រឹត្តបារប្រតិកម្មបារទឹកបារកង្វក់កខ្វក់បារដើម្បីបារសម្អាតទឹកបារកខ្វក់មុននឹងបារបង្ហូរចូលបារទន្លេនឹងបង4ដុល្លារទេដែលជាហេតុបាទទៅធ្វើឲ្យមានបាការបំពុលទឹកទន្លេនិងបង14មួយបាទចំនួននៅប៉ៃខាងត្បូងនិងខាងជើងបាទរាជធានីភ្នំពេញបាទក្នុងឱកាសបាទនៅផងដែរបាទលោកប្រធានមន្ត្រីសាធារណការនិងអ្នកដឹកជញ្ជូនរាជធានីភ្នំពេញបានបន្ថែមថាបច្ចុប្បន្ននៅរាជធានីភ្នំពេញមានប្រព័ន្ធបង្ហូរទឹកភ្លៀងមានដូចជាបណ្ដាបាទលូមូលលូបាប្រអប់លូជ្រុងបាទគ្រប់ប្រភេទនិងទំហំប្រមាណបាទ700000បាទ32000សញ្ញាស័យប្រមាណ700000 32112ម៉ែត្រអណ្ដូងបាទលូគ្រប់ប្រភេទនិងទំហំចំនួនបាទ40000បាទ4000បាទ807បាទអណ្ដូងលូប្រឡាយបាទចំហបង្ហូរទឹកបាទអភ្លៀងនឹងទឹកបារកង្វក់បារសរុបប្រហាក់ប្រវែងបាទ95000បាទ9000បាទ549ម៉ែត្របាទក្នុងនោះប្រឡាយបារបេតុងប្រវែងបាទ3000បាទ556ម៉ែត្របាទស្ថានីយ៍បូមទឹកបាទជុំវិញមកទីក្រុងចំនួន13ស្ថានីយ៍បាទលោកសាងពិសិដ្ឋនាយករដ្ឋមន្ត្រីបារសាធារណការដឹកនិងបារដឹកជញ្ជូនរាជធានីភ្នំពេញបានឲ្យដឹងថាការបង្កើតឲ្យបារមីនបារកម្មវិធីនេះឡើងគឺដើម្បីបាទឲ្យបងប្អូនប្រជាពលរដ្ឋពិសេសសិក្សានុសិស្សដែលជាទំពាំងស្នងរស្មីបានយកដឹងនិងចូលរួមបាទរក្សាអនាម័យកែលម្អបារបរិស្ថានជុំវិញខ្លួនយើងបាទការក្នុងការលើកបាទកម្ពស់បាទសុខមាបាទកភិបនិងបាទយើងទាំងអស់គ្នាក៏ដូចបាទជាបាទសុខភាពបាទរាជធានីភ្នំពេញនៃយើងបាទលោកសាងបាទពិសិដ្ឋបានបញ្ជាក់ផងដែរថានៅរាជធានីភ្នំពេញបាទមានបារបណ្ដាបំលូលូមូលបាទលូបាទប្រអប់លូជ្រុងបាទគ្រប់ប្រភេទបាទប៉ុន្តែទោះបីជាយ៉ាងណាក្តីបាទរាជធានីភ្នំពេញពុំទាន់មានស្ថានីយ៍បាទប្រព្រឹត្តបាទកម្មទឹកបាទកង្វក់បាទដើម្បីសម្អាតទឹកកខ្វក់មុននឹងបាទបង្ហូរចូលបាទទន្លេនិងបឹងបួរនៅឡើយទេដែលជាហេតុធ្វើឲ្យមានការបំពុលបាទទឹកទន្លេនិងបឹងបួរបាទមួយចំនួននៅប៉ៃបាទខាងត្បូងនៅខាងជើងរាជធានីភ្នំពេញបាទលោកនេះបាទអង្ការវ៉ាមាបារាសាស៊ីតំណាងបាទទីភ្នាក់ងារបាទអញ្ចេអាយបារាស៊ីអេបាទប្រចាំប្រទេសកម្ពុជាបានមានបាទមានបញ្ជាក់ថាទីភ្នាក់ងារបាទអញ្ចេ ICA ប្រចាំបាទប្រទេសកម្ពុជាបានជួយបាទរាជធានីភ្នំពេញបានបាទយ៉ាងច្រើនពិសេសបាទលើការដោះស្រាយបញ្ហាចរាចរណ៍បញ្ហាបារប្រឡាយទឹកអនឹងបារលូជាដើមនិងបារជាទីដៅខាងមុខបាទទីភ្នាក់ងារបាទជាអាយបាទ CA និងបាទទៅធ្វើឲ្យបារជាទីនេះភ្នំពេញមានបរិស្ថានល្អដូចជាទីក្រុងនៅប្រទេសជប៉ុនដែរ
បាទប្រិមិត្តអត្តបទព័រមីនទី1នេះគឺមានទី2នេះគឺមានតែប៉ុណ្្នឹងទេបានចេញយកមកតាមដានទស្សនាបណ្ដាអត្តបទព័រមីនទី3វិញម្ដងមកដែលមានចំណងជើងថាបាទមកមើលសកម្មភាពអ្នកស្រុកជួយដំរីធំមួយក្បាលបាទចេញពីរណ្ដៅភួរបាទគួរឲ្យសរសើរបាទសត្វដំរីបាទធំមួយក្បាលត្រូវបានបាទគេជួយសង្គ្រោះចេញពីរណ្ដៅភួរមួយបន្ទាប់ពីវាបាទរអល់ជើងបាទធ្លាក់ចូលទៅក្នុងនោះបាទតាមវីដេអូឃ្លីបបាទមួយខ្សែបានបង្ហាញឲ្យឃើញបាទក្រុមរណអ្នកស្រុកអផាបាទចាណាអាចាណាមអាថេតអតាបារណៃរដ្ឋបាទអង្គរេឡាបាទប្រទេសឥណ្ឌាបាទបារារិចរាប់រយអ្នកបាទជួយសង្គ្រោះបាទសត្វដំរីខាងលើចេញពីរណ្ដៅភួកសត្វដំរីបាទស៊ីអវ៉ាបាទអសាមរង្ការានបាទត្រូវបានម្ចាស់បាននាំយកទៅងូតទឹកនៅបាទក្នុងអាងបាទទឹកបាទភ្លៀងក្នុងស្រុកខាងលើនៅពេលនេះបាទរាជបានឃើញនឹងដៅពួកមួយនឹងដើរបាទទៅបំរុងផឹកទឹកបាទស្រាប់តែរអល់ជើងធ្លាក់បាទចូលតែម្ដងបាទដោយសារតែទំងន់បាទធ្ងន់ពេកសត្វដំរីស៊ីបារាវ៉ាបាទសានបាទអាការានមិនអាចបាទងើបឡើងបាទមកលើវិញបានឡើយបាទបាទទោះជាយ៉ាងណាបាទសត្វបាទសុខនបាទអាប់បូដែលដើរតដែលដើរតាមបាទអស៊ីបាទវ៉ាវ៉ាសានការ៉ាន់បាទជាប់បានប្រុសបាទរហូតតតែបាទហោដំរីបាទមកជួយយ៉ាងណាមិញបាទក្រុមរណអ្នកស្រុកខាងលើបានប្រើបាទខ្សែចងនិងអស់សត្វដំរីធំនោះចេញពីរណ្ដៅភួករហូតបាទតតែបានសម្រេចបាទនេះប្រិមត្តគឺជាកម្រងរូបភាពបាទនេះបាទអូខេប្រិមិត្តអត្ថបទព័ត៌មានទាំងអស់នេះគឺមានតែប៉ុណ្្នឹងទេបាទចឹងតែខ្ញុំបាទក៏សូមបញ្ចប់អត្ថបទព័ត៌មាននេះតែត្រឹមហ្នឹងបាទសូមអរគុណនិងសូមគោរពលា